នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទប្រឈមនឹងការលបងលោចំពោះសេចក្តីជំនឿព្រះគម្ពីរហ្វីលីបជំពូក1ខ6ខ្ញុំជឿជាក់ថាព្រះអង្គបានចាប់ផ្ដើមធ្វើការល្អក្នុងអ្នករាល់គ្នាទ្រង់នឹងធ្វើឲ្យការនោះល្អកាន់តែពេញខ្នាតឡើងរហូតដល់ថ្ងៃរបស់ព្រះយេស៊ូវគ្រីស្ទព្រះគម្ពីរហ្វីលីបជំពូក1ខ6ព្រះមនស្សដាប់ជាទីមេត្រីនៅទីបំផុតសេចក្តីជំនឿរបស់អ្នកនឹងត្រូវជួបការលបងលោមិនថាសេចក្តីជំនឿរបស់អ្នកខ្លាំងឬខ្សោយនោះឡើយវាអាចត្រូវរបងលោពីសំណាក់សាស្ត្រាចារ្យម្នាក់ដែលមិនជឿលើព្រះឬក៏វាអាចត្រូវបានរបងលោដោយបញ្ហាផ្សេងៗនៅក្នុងជីវិតមិនយូរមិនឆាប់អ្វីមួយនឹងកើតឡើងហើយដួងចិត្តរបស់អ្នកនឹងស្រែកឡើងថាអោប្រាប់ម្ចាស់អើយទូបង្គំទ្រាំមិនបានទៀតឡើយវាអាចជាជំងឺកូនរបស់អ្នកឬក៏អាពាហ៍ពិពាហ៍មួយដែលប្រែលវិញជូរចត់ឬក៏ជាអាជីវកម្មមួយដែលដំណើរការមិនបានល្អរឿងនេះវាបានកើតឡើងចំពោះអ្នកស្រីខារ៉ូលីននៅពេលដែលស្វាមីរបស់នាងបានប្រាប់នាងថាគាត់បានធ្លាក់ក្នុងអន្លង់ស្នេហ៍ជាមួយជំនួយការរដ្ឋបាលរបស់គាត់ខ្លាំងជាងស្រឡាញ់នាងទៅទៀតឬក៏រឿងមួយទៀតដែលវាបានកើតឡើងទៅកាន់ឪពុកម្នាក់ដែលខ្ញុំបានស្គាល់នៅពេលដែលកូនប្រុសរបស់គាត់បានស្លាប់នៅក្នុងពិធីបុណ្យសពគាត់បាននិយាយថាអោប្រាប់ម្ចាស់អើយខ្ញុំនឹងសងសឹកជាមួយទ្រង់វិញបើវាជារឿងចុងក្រោយដែលខ្ញុំត្រូវធ្វើនោះហើយមានរឿងមួយទៀតដែលបានកើតឡើងចំពោះមិត្តភ័ក្តិម្នាក់ទៀតរបស់ខ្ញុំនៅពេលដែលប្រពន្ធរបស់គាត់បានស្លាប់នៅលើគ្រែវះកាត់ហើយនាងបានទទួលការវះកាត់តាមការបង្ខំរបស់គាត់បរិយាជាប្តីបាននិយាយថាអោប្រាប់ម្ចាស់អើយខ្ញុំទ្រាំមិនបានឡើយព្រៃម្នាក់ស្ដាប់ជាទីស្រឡាញ់តើអ្នកត្រូវធ្វើអ្វីខ្លះទៅនៅពេលដែលមានរឿងមួយកើតឡើងដែលអ្នកមិនអាចទ្រាំបានតើអ្នកនឹងបែរចេញហើយរត់ឲ្យឆ្ងាយពីទ្រង់ក្តាប់ដៃនៅចំពោះព្រះភ័ក្ត្ររបស់ព្រះជាម្ចាស់តើអ្នកនឹងធ្វើអ្វីខ្លះទៅនេះហើយជាអ្វីដែលខ្ញុំចង់និយាយនោះរូបវិទ្យាបានបង្រៀនថាសមត្ថភាពរបស់អាគារមួយដែលអាចទ្រាំទ្រនឹងសម្ពាធមានទំនាក់ទំនងដោយផ្ទាល់ទៅនឹងកម្លាំងនៃគ្រឹះរបស់វាសូម្បីតែធម្មជាតិក៏បង្រៀនអំពីគោលការណ៍នេះដែរនៅពេលដែលខ្យល់បក់បោកយ៉ាងខ្លាំងដើមឈើទាំងឡាយណាដែលមានឫសចាក់យ៉ាងជ្រៅទៅក្រោមដីនឹងនៅឈររងមាំក្រោយពេលខ្យល់ព្យុះស្ងប់ស្ងាត់ទៅវិញដូច្នេះវិធីសាស្ត្រមួយនៅក្នុងចំណោមវិធីសាស្ត្រផ្សេងទៀតដើម្បីរៀបចំខ្លួនសម្រាប់សម្ពាធដែលនឹងកើតឡើងដែលអាចនាំឲ្យអ្នកក្តាប់ដៃហើយនិយាយថាខ្ញុំទ្រាំលែងបានទៀតហើយដូច្នេះមានតែការចាក់គ្រឹះរបស់អ្នកឲ្យកាន់តែរឹងមាំទៅនៅពេលដែលគ្រឹះនៃសេចក្តីជំនឿរបស់អ្នកមានភាពរង្គើជាដំបូងអ្នកត្រូវចូលទៅកាន់ព្រះបន្ទូលរបស់ព្រះហើយជ្រកកោននៅក្នុងព្រះគម្ពីរនេះជាមុនសិនមានព្រះបន្ទូលសន្យាជាច្រើនដែលមានឈ្មោះរបស់អ្នកនៅក្នុងព្រះបន្ទូលអ្នកចាប់ផ្ដើមមើលឃើញជីវិតរបស់អ្នកចេញពីទស្សនៈរបស់ទ្រង់អ្នកចាប់ផ្ដើមគិតអំពីព្រះតម្រិះរបស់ព្រះជាម្ចាស់អ្នកចាប់ផ្ដើមយល់ថាអ្វីដែលមើលឃើញនៅស្ថិតស្ថេរមិនយូរប្រហែលទេតែអ្វីដែលមើលមិនឃើញនៅស្ថិតស្ថេរអកលជានិច្ចព្រះគម្ពីរកូរិនថូសខ្សែទី2ជំពូក4ខ18នៅពេលដែលសេចក្តីជំនឿរបស់អ្នកជួបការលបងលោចូលមើលទៅកាន់កលតិសៈទាំងនោះបន្ទាប់មកចូលមើលទៅកាន់កលតិសៈរបស់បុគ្គលទាំងប្រមាណនៅក្នុងព្រះគម្ពីរផងដែរចូលរៀនប្រៀបធៀបបញ្ហារបស់ពួកគេជាមួយបញ្ហារបស់អ្នកហើយសូមកត់សម្គាល់មើលអំពីរបៀបដែលព្រះជាម្ចាស់បានដោះស្រាយបញ្ហារបស់ពួកគេសំណួរសួរថាតើអ្នកមានអារម្មណ៍បាក់ទឹកចិត្តឬសូមអានអំពីលោកអេរីយ៉ានៅក្នុងព្រះគម្ពីរពងសាវតារខ្សែទី1ជំពូកទី19តើអ្នកមានអារម្មណ៍ឈឺចាប់ដោយសារតែការបដិសេធឬគ្រួសារដែលបាក់បែកឬបើដូច្នេះសូមអានសាច់រឿងលោកហូសេនៅក្នុងព្រះគម្ពីរសញ្ញាចាស់តើអ្នកកំពុងទៅជួបរឿងអយុត្តិធម៌ឬសូមអានអំពីលោកហាបាគុកដែលស្រែកឡើងថាអោព្រះយេហូវ៉ាអើយតើទូបង្គំត្រូវអំពាវនាវដល់កាលណាទៀតបើព្រះអង្គមិនឆ្លើយតបសោះដូច្នេះព្រះគម្ពីរហាបាគុកជំពូក1ខ2តើអ្នកកំពុងតែរងទុក្ខខាងរូបកាយឬដូច្នេះសូមបើកទៅកាន់គម្ពីរយោបហើយកត់សម្គាល់ថានៅពេលដែលសេចក្តីជំនឿរបស់លោកយោបត្រូវបានដបងលោគាត់បានស្រែកឡើងថាទោះបើព្រះអង្គសម្លាប់ខ្ញុំក៏ដោយគង់តែខ្ញុំនឹងទុកចិត្តដល់ព្រះអង្គដែរព្រះម្នាក់ស្ដាប់ចិត្តទីស្រឡាញ់នៅពេលដែលខ្ញុំបានឡើងចែកចាយនៅក្នុងសន្និបាតមួយរួមជាមួយលោកបណ្ឌិតលីម៉ាន់ស្ត្រោះនៅពេលព្រឹកនោះលោកស្ត្រោះបានបើកចំហចិត្តរបស់គាត់ហើយប្រាប់អំពីរបៀបដែលសេចក្តីជំនឿរបស់គាត់ត្រូវបានដំបងលោនៅពេលដែលភរិយាដ៏ជាទីស្រឡាញ់ដែលគាត់រៀបការជិត50ឆ្នាំបានដួលដោយជំងឺស្លាប់មួយចំហៀងខ្លួននៅទីបំផុតលោកវិជ្ជបណ្ឌិតបានប្រាប់គាត់ថាគាត់គួរតែដកនាងចេញពីមន្ទីរពេទ្យហើយដាក់នាងនៅក្នុងមន្ទីរពេទ្យស្ដារកាយសម្បទាវិញលោកបណ្ឌិតស្ត្រោះបានប្រាប់នាងហើយបន្ទាប់មកនិយាយថាអូនសំឡាញ់ព្រះជាម្ចាស់ទ្រង់គ្រប់គ្រងលើស្ថានភាពរបស់យើងបន្ទាប់មកគាត់បានលុតជង្គង់ចុះហើយស្រែកឡើងថា
អូនសំឡាញ់តើព្រះជាម្ចាស់ពិតជាគ្រប់គ្រងលើស្ថានភាពនេះមែនទេបរោះម្នាក់ដែលខ្ញុំបានចាត់ទុកថាជាវរៈបរោះក៏ជួបបញ្ហាខាងវិញ្ញាណដូចយើងទាំងអស់គ្នាដែរប៉ុន្តែគាត់មិនបានឈប់ឡើយលោកបណ្ឌិតស្រស់បានមានប្រសាសន៍ថាគ្រប់យ៉ាងដែលខ្ញុំអាចធ្វើបានគឺត្រូវបែរទៅរកព្រះបន្ទូលរបស់ព្រះអង្គអ្នកស្រីលីឌីអេដមិនបានសរសេរជាច្រើនឆ្នាំមុនថាដួងចិត្តរបស់ខ្ញុំកំពុងតែពឹងអាងលើព្រះគម្ពីរដែលជាព្រះបន្ទូលរបស់ព្រះសេចក្តីសង្គ្រោះដោយព្រះនាមនៃព្រះសង្គ្រោះរបស់ខ្ញុំគឺជាសេចក្តីសង្គ្រោះតាមរយៈព្រះលោហិតទ្រង់ដូច្នេះចូលរំលឹកខ្លួនឯងអំពីសេចក្តីពិតនៃព្រះបន្ទូលរបស់ព្រះនិងចូលរំលឹកទៀតថាទ្រង់ជាព្រះដែលតែងតែគោរពតាមព្រះបន្ទូលរបស់ទ្រង់ជានិច្ចលោកសាវកពូលបានសរសេរជាច្រើនឆ្នាំមុនថាតបិតខ្ញុំស្គាល់ព្រះដែលខ្ញុំបានជឿហើយខ្ញុំជឿជាក់ថាព្រះអង្គអាចនឹងថែរក្សាអ្វីៗដែលខ្ញុំបានផ្ញើទុកនឹងព្រះអង្គរហូតដល់ថ្ងៃនោះឯងព្រះគម្ពីរធីម៉ូថេខ្សែទី2ជំពូក1ខ12សូមអរគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរហ្វីលីបជំពូក1ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org